នាំមកជូនលោកអ្នកដោយ Gatsby ថ្មីសម្បូរទឹកដកខ្លួន Gatsby Shocking Ice Fail កំពុងសម្អាតផ្ទៃដងកំចាត់បាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានក្លិនខ្លួនត្រជាក់ស្រស់ស្រាយបានយូរសម្បូរទឹកដកខ្លួន Gatsby ត្រជាក់និងផ្ដល់អារម្មណ៍ស្រស់ស្រាយ Gatsby Vifesta ទឹកជូរគ្រឿងសម្អាង Vifesta Micella Cleansing Water រូបរាងថ្មីបន្ថែមកម្លាំង Micella កម្លាំងសម្អាតខ្លាំងជាងមុន3ដង Vifesta ទឹកជូរគ្រឿងសម្អាងមកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Vifesta Hiruska អមរមឬសំស្លាក់គ្រប់ប្រភេទមានទំនុកចិត្តជាថ្មីជាមួយ Hiruska Gel Pokki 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 ចាំណែនាំខាត់ទឹកនោមPokki ផលិតឡើងដោយបច្ចេកវិទ្យាចុងក្រោយពីប្រទេសជប៉ុនផលិតពីសំណីកបាដែលមានគុណភាពខ្ពស់ទន់និងស្តាងជាទីបំផុតស្រូបទឹកបានច្រើន 1.5 លីត្រ Pokki Pokki ទន់ដូចបេះដូងហនុមានហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេល Dutch Meal Delight Dutch Meal Delight ពិតជាល្អប្រកបLED Cambodiaជឿជាក់បានទាំងតម្លៃនិងគុណភាព LED Cambodia មកចាប់ពានរង្វាន់ Road to the Star នឹងទទួលបានពានរង្វាន់ជាមួយទឹកប្រាក់20លានរៀលហត់កំណត់ទទួលពាក្យនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2023ព័ត៌មានលម្អិតសូមទាក់ទងទូរស័ព្ទលេខ081 88 33 35 Road to the Starហបអានទាំងអស់គ្នាអ្នកធម្មតាបើគេចាញ់ប៉ិនប៉ានីអីគេលេងហបអានទេលឿគេដើរគឺងើយគឺព្យាមមកលឿគេពុកពេញល្បីគេផ្ទុះខ្លាំងហ៎អត់ដឹងក៏ធ្វើអត់ដឹងហ្នឹងអូស្ដាប់ពីទីនេះសិនណាបានបាត់ខ្លួនសិនអូហូយបានមើលបាត់ហ្នឹងនៅមើលហើយឯងទូហ៎ទូល្បីហ៎បាយឃើញម្នាក់មួយស្អាតពាក់រ៉ូបូតទឹកសមុទ្រដៃប៉ោងលីសឈរចិត្តហ្នឹងអត់អូពីឈីឡោមបងឡោមណាស់ទៅថត MV មួយនេះកោមួយអីនេះផាន់ឃីកផាន់ឃីកអូយម៉ែអឺម៉ែអឺម៉ែសុំសុំថតហ្វ្រីទៅអីចាំសុំដោបាយទៅអីចិត្ត2000អូយចាំបាត់ហាត់ចុះឲ្យល្បីរឿងអីមួយតែល្បីមួយនិយាយនឹងទៅគ្រាន់តែចាប់ដើមចេញប័ណ្ណនេះព្រៀង credit កាប់ឡើងឡើងស្រឺតស្រឺតហ្មងអូហូរបៀបលក្ខណៈថាគ្រាន់តែចេញភ្លាមរ៉ាទីងយ៉ាងឡើងហ្មងចំហើយបុលីហ្គេតស្គាល់បុលីហ្គេតទេបុលីហ្គេតមិនទាំងតម្រងចាំចុះពីក្រុមឡើងមកលើហ្នឹងផ្លេក3ដងស្អីរ៉ាទីងហ្នឹងជាការលលេងឲ្យបានសោចបុលីហ្គេតហ្នឹងអង់គ្លេសពីណាមកបុលីហ្គេតហ្នឹងមានន័យថាបុលីហ្គេតចង់ជួបTikTok ខ្ញុំមែនមិនបាច់ចាំបាច់ឈួរឈ្មោះគ្រូគ្រាន់តែនិយាយតិចគឺដឹងហ្មងអូខេស្គាល់ពាក្យ Mexican នេះមកស្ថាននេះ Mexican មកស្ថានគ្រឹមគេស្គ
កូនស្គាល់ដល់សក់ខ្ញុំទៅកូនគំលេងសៅគ្រូប៉ុណ្ណឹងសោះប៉ុណ្ណេះគួរយល់ឡើយអ្នកតែប៉ុណ្ណឹងនឹងត្រូវចង់ទិញទុយក្រែមកនេះចូលចាំអូនអញទេដល់គ្រូចាយូរ៉ាទៀតហ៊ានថ្នាក់មួយគ្នាអូប៉ុន្តែយូរ៉ាសាច់ច្បងខ្ញុំសោះប្អូនអូអញនិយាយមកថាប្រាប់ប្រសើរលេខមួយលេខ2ពីណាតែមកលឺសលេងរកុំលាកុំមាត់មើលលឹកទៅសាប់តិចសិន Hello Beth បងនៅណាហ្នឹងនៅផ្ទះហើយបងមកហើយមកគេនេះមកគេអូនៅសលេងនេះកៅចិត្តហ៎ប្តីចាយូរ៉ាអូនេះកុំមើលអូលោកខាងសាច់ច្បងអ្នកមកមីអូនណាចាយូរ៉ាគង់មានទម្ងន់ចាំបាយបាយគឺយកប្តីគេហ៎មីអូនតោះនៅផ្ទះត្រូវចាំថែងចែភ្នំមួយមិនអាចមានខ្លាពីរទេហ្នឹងហើយតំតាត់ទៅងន់ហើយទៀតពេលខ្លះស្លងមកជួរគេចង់ដោះដូររបៀបលក្ខណៈថាបុកល្ហុងអីវិញដែរយល់អឺតែស្លងមកជួរគេចង់ញ៉ាំប្រហុកហ្នឹងហ្នឹងហើយសំមិនគាត់ប្រហុកខោមើលយើងថតទល់មុខក៏យើងដឹងមកតាមទៀតមិនថានៅផ្ទះសោះហ្នឹងចូលចិត្តលលេងមួយខ្ញុំចឹងមួយថ្ងៃថ្ងៃចូលចិត្តឆ្លោះគ្នាអូចាំគាត់គាត់ជាសប្រាយអីចឹងពាក្យថានៅផ្ទះមានន័យថានៅទីនេះអូពាក្យថាពីណាគេមានន័យថាបងស្រឡាញ់អូនអូរនៅភាពកុហកខ្លួនឯងខ្លួនណែមិនជាខ្លួនឯងដូចជាមិនមែនសំឡេងប្រពន្ធខ្ញុំហ្នឹងមានន័យថាសំឡេងអូនជ្រាបក្នុងបេះដូងបងអូឥឡូវចាំចិត្តមកមែនអត់លាក់ឲ្យចិត្តលាក់ចិត្តមកលាក់ឲ្យចិត្តដល់ទេដល់3នាក់បងទេត្រៀមខ្លួនដល់មកខ្ញុំជួលចូលហើយអូអើយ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 អីយ៉ាចុះដូចគ្នាទៀតមិនសួរបាទបាទគឺអសំសួរឈ្មោះមានឈ្មោះអីដែរកែវិចិត្រកែវិចិត្រអូនប្រាប់គេឲ្យបងខ្ញុំឈ្មោះកែវិចិត្រកែវិចិត្រប៉ិតហ្មងហ៎បងនិយាយបាច់ច្បាច់អោនអីពេកដកខ្លួនធម្មតាបើជាជួឈាមមើលបើជាជួឈាមមើលអូយមែនកែវិចិត្រថាបៅណាស់ហ៎មែនវិចិត្រមែនតើកែវិចិត្រប៉ិតពួកអមមានណាគេជឿថាកូនស្រីនេះត្រូវមានតែតរងមួយកែវិចិត្រហ៎មិនបាត់អត់ជឿមនុស្សស្អាតប៉ុណ្ណឹងដែរយល់ទេឥឡូវប្រហែលជាទស្សនាបានមិនមែនគេដែរណាយជំនិតយូបានហើយលោកចិត្តលើគ្រីមកមកហើយមិនដែលជួបកៅចិត្តនៅក្រៅធម្មតាមនុស្សជួបគ្នាហ្នឹងអូអាចមិនមានឡើយមិនដែលថាឈរមកសម្ដួលមិនថាមិនដាជួបអាសាដេតមួយគ្នាបងប្រាប់គេត្រង់កុំលាក់គេកុំខ្លាចយូរ៉ាមែនយូរ៉ាអត់ឲ្យហៀបអូនអូនអូនឲ្យហៀបអូនឲ្យហៀបអូនឲ្យអួយអូយអូនណាមិនមែនស្រីអីគេអ្នកខ្លាប់តាក់តុងឲ្យពីមុនមុនធំតែឆ្លោះឲ្យយូរ៉ាចេះតាម Facebook TikTok អីឈប់លេងហ៊ានឆានមួយបងយល់ទេយូរ៉ាមកឲ្យអួយអីគេមែនស្រីបានតែធំញាច់ញាច់មួយគេតាម Facebook យល់ទេចូលមកឲ្យអួយបើអត់អួយងាប់ឲ្យទូណាមកពីណាមិនក៏មករកអីមនុស្សចេះចេះមនុស្សចេះណាមិនម៉េចខ្ញុំមិនមែនជាមនុស្សហើយខ្ញុំណាធ្លាប់តាវ័យស្រីប្តីពួកម៉ាឥឡូវវ័យស្រីប្តីខ្លួនឯងខ្ញុំមានសិទ្ធិបដិងបានពីបាត់កាន់ដំបងច្រឡោរវ័យនាងខ្ញុំរវាងកឹតនឹងអូនបងយកមួយណាបងឯងស្រឡាញ់ធំក៏បីស្រឡាញ់ទូចបងស្រឡាញ់ទូចចាំមិនបដិងដៃគ្នាមកត្រអុយមិញបងច្រឡំមិញមើលប្រភេទស្មាត់តអូនបងច្រឡំមិញសិតអោហើយនិយាយទៅអូនស្មានគ្នាស្មាត់តអូនមែនឈុតសញ្ញាស្មាដូចគ្នាយូរ៉ាយូរ៉ាឈប់មិនទឹកមកខ្ញុំឈប់ឈប់ខ្លាចខ្លាញ់ខ្លាចមនុស្សញាក់ច្រឡំមិញខ្លាចយល់ទេ
ងថតមួយនោះនឹងក្នុងបាដងកៅចាត់កៅចាត់ហើយអត់ថាបងមួយដូចគ្នាអត់មានអត់មានតោដៃអត់មានណាអត់មានតោទៀតសួរពួតតែម្សិនអេបងឲ្យទូនតែបងឯងវងកណ្ដាលស្អែកទេឲ្យតែកំរាមតែកំរាមមនុស្សប្រុសណាហ៊ានថើបតែខ្ញុំប្រាប់ថាបងឯងអោយទៅមកអោយឲ្យថើបមកតែបងឯងមិនដល់ស្អែកទេចង់យកនេះឯងទេបងដូចហ៊ានទេកុំបាញ់និយាយច្រើនឥឡូវសាច់ការចង់យ៉ាងម៉េចតែមានចង់យ៉ាងម៉េចគេមកថាណាមរោណាមុនអ្នកណាមរោណាមុនឯងវិញណាវាមកមកប្លាំងថាតរ៉េវិញអស័តគ្នាមែនណាបាទស័តគ្នាប្តីច្រឡំអស់ដៃខ្ញុំពេលដែលខ្ញុំកំពុងតែក្នុងក្នុងបន្ទប់ទឹកតែគេដៃបងដែរវិញអាយបង្ខំពីសោះបងមកទៅបង្ខំទេបាទអូខេចាប់បានហើយចុចទៅរកប្តីគីទេអើអូខេខ្ញុំជាអ្នកចុចប្តីញ៉ាំថាក្រាបពីលេខក្រាបពីសម្លេងប្រពន្ធឯងមិនដែលមានសម្លេងស្រីណាទេវាមិនក្មេកប្រែមានតែមេក្មេកអើហើយស្មានតែមេក្មេកមិញខូចចិត្តច្រើនដងខ្លាយទៅជាទុំលោកាប់ចាត់អូនឲ្យបងជឿរឿងអាយ៉ាអូចាចាចូលរយៈពេលញ៉ាំរបស់បីបាក់របីទេមួយកំបានមួយរារ៉ាប់ឯងសុខសុខទេសួរម្ដងទៀតសុំថាមុខមកបងថាតាបងអ្ហាមិនបាច់សួរថាតាទេរវាងអូនជាមួយនឹងយូរ៉ាអូខេបងជឿយកមួយណានិយាយសំដីប៉ັດចាញ់ពីដួងចិត្តរបស់បងមកលឿនមែនគេកំសួយហើយផងតែឲ្យប្តីខ្ញុំរឿងខ្ញុំឈោតាំងពីនេះឥឡូវបងឯងយកមួយណាគេមានសាច់ជាងអូនបងមកឲ្យកាមេរ៉ាមើលគេរឿងមួយនេះគេសាច់ជាងអូនគេធំជាងអូនតែគេមិនស្មោះបងដោយអូនទេអត់ប្រដាំរើសភ្លាមមកបងកើនិយាយថាបើសិនជាបងយកមិនបាននិយាយអត់ដឹងអ្វីបងចង់និយាយហីមែនមែនបងស៊ីកឹកទេតែកឹកស៊ីបងវិញមកបងយកអូនបងយកសោកគ្នាមកយើងទូកណោះកុំឲ្យនោចិត្តកាត់កាយសង្កត់ទៅទួយគេអើយព្រោះបងយកកឹកដូចតែកែបຕົងលើអាចគូចហើយពីអ្នកប្តីប្រពន្ធនេះមានអារម្មណ៍ថាបូលីបូលីយើងខ្លាំងតតតខាងស្រីខ្ញុំតែខ្ញុំមិនស្រីអូខេតោះហើយពេលដែលពន់ស្រីប្តីនៅក្នុងមុខតើយើងធ្វើដូចម្តេចបើប្តីខ្ញុំមិនដែលមានខ្ញុំសាក់ទីមានឧទាហរណ៍អីចឹង example mix ធំចូលតែខ្លះយ៉ាងណាមកខ្ញុំមិនមានទេបានហ៎បងបានបាយបាយមិនទាន់បានវាយទេយកឲ្យសមសិនចាប់ទៅតែវិចិត្រប្តីខ្ញុំអើហើយខាងនេះស្រីវិញស្រីអាយ៉ាអង្គបងលោកយូរ៉ាស្រីក្រៃអីយ៉ាបាក់ទៀតណេតេមកបាក់លោកវិញបាក់លោកឯងបាក់នេះបាក់បាក់ហើយអីយ៉ាតែយើជួបណាមានតែខ្លួនឯងនិយាយអត់ចាំបើប្រៃបងឯងមករោខ្ញុំថាអុយខ្ញុំមិនបានទៅលើប្រៃបងឯងពីផ្ទះទេប្រៃបងឯងជិះម៉ូតូមករោខ្ញុំដល់ផ្ទះម៉ូតូទេប្រៃទៅប្រពន្ធឯងសុកសុកតែហត់ដៃយើងមកច្បាស់ណាមកពីប្រៃខ្លួនឯងតើបើគេទេទូបើយើងម៉ូតូយើងអោប្រពន្ធខ្លួនឯងទៅដាក់ស្នេហ៍មែនទេអូគ្នាស្នេហ៍តើគេចេះផ្អែមឯងវាមិនចេះផ្អែមខ្ញុំមកផ្អែមក៏ចេះផ្អែមក៏ធ្វើប្តីប្រសាប៉ុន្តែដោយសារការដាក់ស្នេហ៍ជីប្រៃភឹងជីប្រៃលងឯងដល់ប្រៃមករោកលែងផ្អែមតាំងខំមករោប្តីគេប្រៃខ្លួនឯងទៅហាមចាញ់អូនហាមចាញ់ចុះចុះមកនេះវិញលែងឲ្យយកនេះទៅអស់ហើយអស់ហើយ
ងប្អូនកុំកុំបោកបោកនៅហើយទៅមិនចឹងចាប់ទៀតចាំមិនខ្លាចទេមៀបចែកចែកមកខ្ញុំក៏អត់ប្រាប់ថាបងឯងធំតារៀងទេបងឯងចាញ់ខ្ញុំចាញ់ត្រង់ណាខ្ញុំដាក់តាសា3តា3កេះគេមកជួយខ្ញុំប្រោកណែឯងពួកម៉ាខ្ញុំនោះអូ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 មិនចាំបានវាយផងប្រាប់វាសំដីចាក់ដោតអាំងពួកម៉ាបងចូលរួយអត់ឈ្នះអោចោះចាញ់មែនយើងក៏ចោះចាញ់ដូចគ្នាអឺមើលទៅមើលទៅចាសំជើញបាទសុំបសាថាផេនខេកចឹងតែគឺថាអត់ឈ្នះទេអត់ទេចង់និយាយថាចេះយូរ៉ាគាត់ឆ្លោះចេញមកឆ្លោះរបៀបលក្ខណៈថាអឺអត់ឲ្យយើងខឹងគាត់មកអត់ឲ្យខឹងគាត់ឆ្លោះញឹមមិនដែរសំដីគាត់ចាក់ដោតចឹងចឹងយើងពិបាកនឹងឆ្លោះតិចឯនោះមានអារម្មណ៍ដែររបស់ឡើងកម្មវិធីស៊ីហ្វានបាទខ្ញុំរំភើបឡើងរំភើបឡើងអីទៅឡើងនិយាយឲ្យមិនចាញ់ម៉ាំតែនិយាយមិនចាញ់ឆ្លោះយើងចាញ់ឆ្លោះយើងអត់ចាញ់ខ្ញុំមកមានចាញ់បោកនេះថាក្រុមការងារមិនត្រូវរបៀបលក្ខណៈថាក្រុមការងារបងបងឪឪគាត់មកមួយខ្ញុំហ្នឹងគាត់ថាអញ្ចឹងថ្ងៃហ្នឹងចង់ទិញទុយទៅព្រោះអីយូរ៉ាដឹងចង់ទិញទុយមកបើខ្ញុំចង់ទិញទុយដួលផងយូរ៉ាមកមានដឹងថាយូរ៉ាគេនឹងដិតចឹងណាសឹកក្រែមក្ហមហ៎ចាប់ពមីធំធៅណាណែរូមហ៎ម៉ាន់ណាត់ទេតែចេះមកពាក់ដូចគ្នាស្រាញ់ប្តីខ្ញុំណែដេញបានពាក់ដូចគ្នាកុំពាក់ពោះនឹងប្តីស្រាញ់គេដឹងតែស្រាញ់តែជឿមិនទេធ្លាប់មានមនុស្សស្រីមកនេះមួយប្តីចឹងអត់ជីវិតធ្លាប់មែនកាលកាលមិនទៅពេលតែការហើយការហើយជុំស្រីណាក៏សាហាវណាស់អ្នកស្រុកអ្នកភូមិឯងចំណែងបន្តទៅទេអត់ទៀតប្តីមិនទៅវិញអត់ទេបានយំមកស្លាញ់តែដូចតែទូហូបការទៅហូបអីក៏ស្និតអីជាមួយលេងលេងសើចបែបលេងសើចតែយើងជាប្រពន្ធមានអារម្មណ៍មិនហ្នឹងតែខ្ញុំបានប្រចាំទេបើពួកម៉ាក់ប្តីខ្ញុំលេងដែរអូបបោកម៉ាក់ប្តីគាត់លេងគាត់ដែរអត់ទីលេងចាណាបងអូយើងចែកទៅប្តីឲ្យពួកម៉ាក់លេងហ្នឹងហ្នឹងលេងម្នាក់ម្ដងអូកាយវិចិត្រវិញថ្ងៃហ្នឹងឡើងកម្មវិធីពីអ្នកប្រពន្ធមានអារម្មណ៍អីដែរណែបដូរអាចដែរទឹកទេបងណែដូរអីគេកាពីស្គាល់នេះដំបូងសំដែងបែបហ្នឹងឬក៏តំពេមានគ្រូចាប់ដើមឯកការមួយគ្នាទេរាប់អានគ្នាតាំងពីពួកម៉ាក់ម៉ូតអល់អូដំបងពីពួកម៉ាហ្នឹងហើយម៉ាតាំងពីទូចទូចហើយដំបងមិនដឹងយើងបានស្រឡាញ់គ្នាលេខបើលេខបើអូលេខខាងប្រុសបើក៏ខាងស្រីបើពីរអូអ្នកណាគេជាអ្នកលេខលក្ខណៈឲ្យព្រះឲ្យចំហបើកមុនណាពេលខ្លះដែរតែប្រុសណាអ្នកស្រីគេធ្វើដាក់យើងវានេះដែរអូអ្នករត់ដែរអូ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 យូរ៉ាអើយខំថាប្រភូមរៀងរំទង់យ៉ាងគេលេងលេងឲ្យព្រះឲ្យចំហប្រុសមុនទៀតអឺនិយាយត្រង់ដែរលោកស្រឡាញ់គេដែរតែយើងស្រីក៏យើងមិនហ៊ានសារភាពត្រង់ត្រង់តែលោកស្រឡាញ់គេតែតាស្រាចូលបានសារភាពយាយគេដឹងមុខរហូតចាំបានសារភាពពេលណាឬពេលណាហើយហើយនិយាយថាម៉េចពាក្យនេះពេលនោះដែរកោតដំបងមករាប់អានគ្នាពួកម៉ាក់ចឹងដូចតែពួកម៉ាក់ដើរជាមួយគ្នាក៏តែក្នុងចិត្តមានស្រឡាញ់តែខ្ញុំដូចតែនិយាយត្រង់ខ្ញុំមានសង្សារខ្ញុំនិយាយសង្សារទៀតដូចតែស្រឡាញ់គេមិនចង់បាត់បងអូនចឹងណាស្រឡាញ់គេមិនចង់បាត់បងអូនចឹងចង់ខ្លើគាត់ដល់ពេលស្រឡាញ់ចេះតែលួចស្រឡាញ់គិតមិនអីទេបងឯងចាំសູ້គាត់ទូថាគាត់ទូស្រឡាញ់ខ្ញុំកាលណាណែខ្ញុំទូមិនដេកជ្រោយទេលួចលាក់ក្នុងចិត្តយើងតែយើងចឹងណាបងតែយើងទៅបញ្ចេញយ៉ាងណាបើយើងស្រីហើយយើងទៅសោកស្រីណាទៅបញ្ចេញប្រាប់គេថាយើងស្រឡាញ់នៅបងគេថាយើងចិត្តងាយទេបាទទៅក៏ថ្ងៃនោះផើជាមួយពួកម៉ាក់ក៏ស្វើបន្តែយើងមានសារភាពស្នេហ៍ប្រាប់គេទេស្រឡាញ់គេតែផឹកមានហើយគេមកផឹកទេខ្ញុំស្វើគេខ្ញុំចុចទៅញ៉ែអូដល់ពេលក្រកឡើងក៏ព្រឺក៏ស្ដាយក្រអីដែរក
ខ្លួនឯងនិយាយស្ដាយក្រោយហើយតែពេលហ្នឹងខលទៅនឹងរបៀបមិនចាំពាក្យដែលនិយាយមួយគេរបៀបមិនដបងខ្ញុំណាស់ឆ្លាញ់បងឯងយូរហើយបងឯងអោះថាអញ្ចឹងកាលហ្នឹងមិនមែនបងទេហៅអីបងមិនសោះហៅមិនសោះអោះហៅសោះខ្ញុំលួចឆ្លាញ់យូរហើយប៉ុន្តែខ្ញុំមិនដេញនិយាយខ្ញុំនិយាយមែនណាដល់ពេលស្រាយើងនិយាយទៅយើងមិនដេញនិយាយឲ្យខ្លះយើងភ្លេចដែរហើយតែថាយើងបានចុចទៅនិយាយសារភាពថាយើងឆ្លាញ់បានចម្លើយហើយនៅយប់ឡើងហ្នឹងចាំឲ្យឆ្លើយខ្ញុំភ្លេចទៅហើយបងអីសារភាពអ៊ីលអ៊ីលក៏មកប្រាប់ថាកាប់ដើមជែកអស់3ទៀតតែខ្ញុំកាប់ដើមជែកអស់3កាត់អ៊ីលខ្ញុំទៅបងស្រឡាញ់អូនតែពេលស្រវឹងវាមានមានណាមឬស្រីណាហ៊ានមកសារភាពប្រាប់យើងបាទបាទយើងពេលខ្លះឬប្រុសយើងឆ្លាញ់គេដែរតែមិនហ៊ានអើអញ្ចឹងមានន័យថាស្របទៅចាប់អារម្មណ៍លើយូរ៉ាដែរបាទបាទមានដែរសារភាពមុនទៅយើងអៀនម្ដងខ្លាចចេះបងខ្លាចកឹកកឹកធ្លាប់ប្រាប់ខ្ញុំថាកឹកខ្លាចរំភើបដែរបងរំភើបដែរយើងធ្លាប់ដើរផឹកស៊ីគ្នាសบายបង្ហោះម៉ូតូគ្នាភូមិគេមកម៉ូតូហើយចុះពេលណាដែលការវិចិត្រសារភាពថាឆ្លើយថាព្រមស្រឡាញ់អត់មានសារភាពនេះទេប្រាប់ម៉ាអូទៅចូលស្ដីតណ្ដឹងគាត់អូអូយើងចង់និយាយថាយើងបានតនាក់តនោមួយគ្នាខ្លះហើយសួរវិចិត្រគាត់គាត់ថាព្រមស្រឡាញ់ខ្ញុំទទួលយកខ្ញុំខ្ញុំក៏ចង់បង្កើតគ្រួសារដែរបាទម៉ាអូក៏ម៉ាអូក៏ពេញចិត្តដឹងគាត់ខ្ញុំមិនមិនថាព្រោះខ្ញុំក្មេងនៅក្នុងស្រុកដែរគាត់ដឹងវត្តយើងវាល្អដែរខ្ញុំមិនប្តីខ្ញុំក៏មិនចេះណាបងហើយណាមួយម៉ែខ្ញុំនិងម៉ែគាត់ពួកម៉ាក់គ្នាក្នុងភូមិក្នុងស្រុកចុះពេលហ្នឹងឃើញថាមិនចោលសង្សារចាស់យកកែវិចិត្រតែគេចោលខ្ញុំបងអូគេកែវិចិត្រចោលតិចគេចង់យកមិនគាត់និយាយចោលគេចង់យកគេកំសត់ណាយូរ៉ាគេកំសត់ពេលខ្លះគេដូចយកយើងទៅទៅស្អំបេះដូងគេស្អំបេះដូងតែគេចោលយូរ៉ាតែអត់មានតែមួយទេអាយ៉ាមែនមួយទៀតអត់បកកាន់ណែណាទៀតអត់បកងូអត់បកកាន់ណែណាទៀតតែថាឆ្លាញ់ចិត្តរាយមីឯទេថា2 3ចេះយើងចាំមើលប្រុសទាំង2 3ថាសពនឹងយើងមួយណាចឹងតែគេអត់អួយមកអត់អួយគេមានជំរឿចោះចោះយូរ៉ាមានដឹងថាបងកែវិចិត្រគាត់មានសង្សារមកនេះអត់មុនឆ្លាញ់យើងដេញថាមានម្នាក់ប៉ុន្តែម្នាក់ថាគេគេចាត់ដូចយើង2 3ចឹងណាបងបាទឥឡូវចង់ដឹងចម្លើយប៉ិតមកនេះអត់បងសួរឲ្យកែវិចិត្របោះស្រាយសង្សារមកនេះមុនមានចៅយូរ៉ាទីក្មេងក្មេងមានច្រើនឆ្លាញ់លួចឆ្លាញ់គេតឯងតឯងយល់ទេបាទចាប់សារភាពប្រាប់គេថាគេថាចាំចាំមើលសិនបាទវារៀនក្មេងក្មេងដែរបាទអូខេចាំមូលហេតុឯងមកសម្រេចចិត្តរើសយកយូរ៉ាឆ្នាំណាគ្រប់ហ្នឹងហេយើងអ្នកលេងសើចដែរគាត់លេងសើចដែរជួការពេលខ្លះអារម្មណ៍មិនសូវល្អទេតកាត់គាត់និយាយមកឲ្យយើងទៅយើងមានអារម្មណ៍ល្អអូដល់ពេលយើងវាចាប់ផ្ដើមថាមានអារម្មណ៍ថាកាន់តែចូលចិត្តគាត់ស្លាញ់គាត់កាន់តែច្រើនបាទអូខេបងប្អូនតាមទេពភាពជួយជាមួយនឹងយូរ៉ានឹងការចិត្តរបស់នេះបាទមកមិសុំមកទេកែវជឿនយូរ៉ាចាបាត់តើមើលក្នុង TikTok ដល់ពេលហ្នឹងឡើងសុភីភ័យអត់រៀងភីតែតែរៀងភីដែរបាទមិនបានភ័យរត់ដងឡាយអត់មានខ្លាចណាគេផងមកភូមិមានតែយើងសាច់ភ័យប៉ុណ្ណឹងឯងឆៃហ្នឹងឯងចាំបានថាហ្នឹងសាច់ភ័យពេលខេកតរួយហ្នឹងបាទសាច់ភ័យទៅបាត់ជាប់ហ្នឹងតើមកអត់ភ័យទៀតមិនបាច់ភ័យប៉ុណ្ណឹងបានទេចាអញ្ចឹងក៏អត់ភ័យតែហេតុឯងមិនភ័យយើងរៀងចាញ់ទឹកដីគេដែរអូមកមកពីណាមកមិនចាញ់ទឹកដីមកពីខាងដល់មានជ័យដល់មានជ័យទីម្សិលមិញមកពីម្សិលមិញអូផាត់មុខតាំងម៉ោងហ្នឹងជូរ៉ាផាត់តាំងពីម៉ោង4ចាប់4ល្ងាច4ព្រឹក4ល្ងាចមកអូល្ងាចអូបងសៃនោះតែងខ្លួនយូរជាងគេបងភ្នាក់ងំមកយូរហើយមួយណាដែរចុះបងសៃនោះល្ងាចនោះមិនឃើញផ្លែអីតាក់តែតែឃើញផ្លែអីតាក់តែអ
អត់មានឃើញផ្លាយអីកំជួគេពាក្យញងបើស្រុកយកគេថាមនុស្សមិនសូវស្អាតធ្វើខ្លួនយូរជាងគេចេះបងចាជុំស្រុកប៉ុនអញ្ចឹងស្រុកប៉ុនហ្នឹងក៏ធំមនុស្សត្រង់ចាបានយូរ៉ាមកត្រង់ទៀតចាគ្នាខ្ញុំសក់តែម្ដងបាទតែតែនិយាយថាខ្ញុំចាក់អារម្មណ៍យូរ៉ាគាត់អានភាសាអង់គ្លេសចាឥឡូវខ្ញុំ challenge ឲ្យគាត់អានភាសាអង់គ្លេសដែលមានលើដៃរបស់ខ្ញុំហ្នឹងហើយអានេះ Facebook អេនិយាយចេះអឺអានេះកាលមុនខ្ញុំអាន restaurant តែដល់សក់ណាខ្ញុំដេញហើយដឹងហើយអ្ហ៎ដឹងហើយអានថាមិនវិញអានេះមិនមែន relationship អូ YouTube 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 បាទអានេះ Google អីនេះ Google Google Villa Villa G Village ខ្ញុំចេះតែបកតិចតិចតែប៉ុណ្ណេះខ្ញុំធ្លាប់រៀនអង់គ្លេសទៅគ្រូឲ្យបកប្រកបខ្ញុំនិយាយមែនខ្ញុំអេឡងខ្ញុំចេះអង់គ្លេសតែបកប្រកបនិយាយទៅតែបកតែបើគ្រូឲ្យបកហើយអានេះខ្ញុំអានតាមយើងបកប្រកបអង់គ្លេសបាទរ៉ាធីងមីកអូនត្រូវនេះរ៉ាធីងអានេះខ្ញុំដេញខ្ញុំក្លឹបជូនកូនខ្ញុំទៅឃើញនឹងសាលារៀនគេថាឈឺត្រេនប៊ូកែតមានអូនអានត្រូវទាំងអស់ហ្វុនដេថិនហ្វុនដេថិនអានេះដូចជាឃើញនឹងកុំព្យូទ័រអបើយើងបកកាអង់គ្លេសនេះវាអូវូឡូមីអូឡូមីវូឡូមីអវតារនោះដេញអារឿងអវតារអវតារអានេះថ្ងៃពុទ្ធវណ្ណេសដេអូអានេះពាក្យដែលខ្ញុំល្បីនោះខនត្រាលូខេសិនខនត្រាលូខេសិនគឺទៅណែយូរ៉ាគាត់អានពាក្យអង់គ្លេសយូរយូរសោចសោចឡើងនេះមកអឺកាយូរ៉ារៀនអង់គ្លេសបានដល់សាលាណាដល់សំខាន់ណាដូចតាខ្ញុំរៀនហាក់ទី9ទៀតក៏ខ្ញុំរៀនអង់គ្លេស1500រៀលខាងក្រៅអូបាទខាងនោះចូលរៀនញឹកអត់បានអានប្រកបទេខ្ញុំពិតតាពីផ្ទះទៅយើងទៅផ្ទះហើយទេតែទៅដល់សាលាធ្វើម៉េចខ្ញុំពិតខ្ញុំបានចូលខ្ញុំមិនចេះនិយាយត្រង់តម្រាតែពេលនោះស្រឡាញ់កាយវិចិត្រនៅមានស្នេហាហ្នឹងបានរៀនអង់គ្លេសអត់ចេះកាលរៀនហាក់ទី7មានតែឯងប៉ុន្តែរៀនផងមានផងគេធ្វើគេធ្វើការរៀនផងធ្វើការផងគេរៀនផងមានផងប្រពន្ធមានស្នេហាតបថាទី7ចាំបានរឹងឲ្យឆ្លាតចាំណាទី6ទៀតទី6ការតាំងពីទី6តើគេចង់មកថ្នាក់ទៀតចាយូរ៉ៃកែវិចិត្រអ្នកស្រុកនៅពីខាងឧត្តមមានជ័យជាមួយគ្នាបងប៉ុន្តែពេលឃើញនងថតបងឃើញដូចនៅស្រុកភ័យភ្នំស្មាននៅមណ្ឌលគិរីរតនគិរីតើទេបងដូចតែខេតចឹងក៏ខ្ញុំនៅស្រុកនៅស្រុកនោះគេដែរស្រុកចំកាលចំកាលបាទដល់ពេលចាប់ដើមល្បីចឹងអ្នកភូមិយើងតាមណាគេនាំគ្នាញ៉ៃអត់ថាអូគេកោកហៅឡោះអីគេគេកោកនោះគេហៅគេហៅស្រីហៅអូគេហៅបែបម៉េចគេហៅបែបម៉េចថាចេះគេហៅអីគេហៅយើងណោះតារាតិកតូហេល្បីដោយសារអីគេមុនគេអូនឃើញស្នាមញញឹមបងអូនពិតជា happy in my life ណាបាទហើយពេលនោះមិនបានយូរ៉ាណាឃើញនិយាយពេលទាំងអស់ហ្នឹងខ្ញុំមិនដេញទេកាលខ្ញុំសបនិយាយរីពាកនិយាយដូចតាបងអីឲ្យអានមិញណ៎ឯងដល់តាពីស្វឹកស្វឹងនេះអានឹកប្តីអូប្តីពេលនឹងប្តីពេលនឹងប្តីទេណាប្តីខ្ញុំមិនតូទេប្តីខ្ញុំនៅប្រទេសមើលកូនហើយខ្ញុំអ្នកតូអូប្តីល្អណា
តែមើលកូនប្រពន្ធទៅផឹកតែពីពេលនោះយើងតេទៅមិនមែនឬក៏មិនតេខ្ញុំនិយាយនឹងឡាយខ្ញុំឲ្យតែស្វងគឺខ្ញុំរត់តែឡាយអូអញ្ចឹងអ្នកអរគ្នាដឹងហើយណាយូរ៉ាឡាយរត់ដល់គឺស្វងទេស្វងផងស្វងផងតែឲ្យតែស្វងក៏ដែលបងប្អូនបានឃើញខ្ញុំឡាយថ្ងៃណាខ្ញុំស្វងខ្ញុំមិនដេញខ្លួនតែគេខ្ញុំឡាយចេះតែនិយាយឲ្យស្ដាប់អូតែពេលដែលខ្ញុំស្វងខ្ញុំពេញនិយាយហ្នឹងហើយបាទខ្ញុំពេញនិយាយជាងនេះអពិតសុំអឺអញ្ចឹងស្ទើរតែសុំហនុមានម្ដងនេះម្ដងទៅទេអត់ព្រមប្រាប់ក្រុមការងារអូតែអញ្ចឹងឲ្យត្រូវតាមវិការទៅបើមានតិចក៏ផឹកហើយបងមានអត់យល់ចិត្តបងមានតែជែកក៏ផឹកដែរបាទមកស្មានទៅហើយថាស្ទួយបាទអត់ទៅលើថាគាត់ត្រង់សំដីសំដៅនិយាយមកមិនគឺបែបនេះចាំមកគេចូលចិត្តគាត់ឥឡូវសួរកាយវិចិត្រស្រឡាញ់យូរ៉ាជាងគេកន្លែងណាមកទួខ្លួនស្រឡាញ់ទាំងអស់ហ្នឹងអត់តែឲ្យរើសតែមួយមកកន្លែងនេះឃើញមកស្រឡាញ់ហ្មងត្រូវតែកន្លែងនោះហ្នឹងបាទនេះងាកមកមកពុនឲ្យសើចយកយកសំខាន់ទាំងអស់ឲ្យរើសដឹងឲ្យរើសតែមួយឲ្យតែមួយទៅណាស្រឡាញ់មើតស្រឡាញ់មើតមកមិនចឹងបាទគាត់ចេះច្រើនមកមកចេះច្រើននិយាយឲ្យយើងសុបាយឲ្យយើងសើចយើងសើចទៅណាហើយចុះមាត់ទៅមាត់នឹងទេមាត់នឹងជេមានអារម្មណ៍មិនដែរញោមពេលខ្លះក៏ប៉ុនបានជេទេមិនលក់ដែរអើចេះច្រើនកាចអត់កាចម្ដងម្ដងបាទតែពេលខ្លះគេកាចទៅគេខឹងយើងនឹងលួគេទៅបាត់ទៅខ្ញុំកាចចង់ឲ្យលួងចឹងណាបើខ្ញុំទៅកាចខ្លាំងអីទេខ្ញុំកាចញាក់ញក់ទៅក៏ប្តីខ្ញុំលួងក៏បាត់អេអូខេបើពេលលេងសើចដូចគ្នាចឹងធ្លាប់មានពេលខ្លះលេងទៅខឹងគ្នាអត់នោះមកជូនលោកអ្នកដោយ Gatsby ថ្មីសាប៊ូទឹកដុសខ្លួន Gatsby Shocking Ice Veil កំពុងសម្អាតផ្ទៃដងកម្ចាត់បាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានខ្លាំងខ្លួនត្រជាក់ស្រស់ស្រាយបានយូរសាប៊ូទឹកដុសខ្លួន Gatsby ត្រជាក់និងផ្ដល់អារម្មណ៍ស្រស់ស្រាយ Gatsby Vifesta ទឹកជូរគ្រឿងសម្អាង Vifesta Micella Cleansing Water រូបរាងថ្មីបន្ថែមកម្លាំង Micella កម្លាំងសម្អាតខ្លាំងជាងមុន3ដងVifesta ទឹកជូរគ្រឿងសម្អាងមកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Vifesta Hiruska អមរមឬសំស្លាក់គ្រប់ប្រភេទមានទំនុកចិត្តជាថ្មីជាមួយ Hiruska Gel Pokki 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 ចូលណែនាំខាត់ទឹកនោម Pokki Pokki ផលិតឡើងដោយបច្ចេកវិទ្យាចុងក្រោយពីប្រទេសជប៉ុនផលិតពីសំណល់កាបាដែលមានគុណភាពខ្ពស់ទន់និងស្តាងជាទីបំផុតស្រូបទឹកបានច្រើន 1.5 លីត្រ Pokki Pokki ទន់ដូចបេះដូងហនុមានហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេលដាច់មីលឌីឡៃដាច់មីលឌីឡៃពិតជាល្អប្រកបអេលីឌីខេមបូឌាជឿជាក់បានទាំងតម្លៃនិងគុណភាពអេលីឌីខេមបូឌាមកចាប់ពានរង្វាន់ Road to the Star នឹងទទួលបានពានរង្វាន់ជាមួយទឹកប្រាក់20លានរៀលផុតកំណត់ទទួលពាក្យនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2023ព័ត៌មានលម្អិតសូមទាក់ទងទូរស័ព្ទលេខ081 88 33 35 Road to the Star បើពេលលេងសើចដូចគ្នាចឹងធ្លាប់មានពេលខ្លះលេងទៅខឹងគ្នាអត់ទេតែទេអត់ដែរខឹងទេបើប្តីខ្ញុំក៏ពេញមកចាក់ខ្ញុំឲ្យខ្ញុំខឹងអូតែខ្ញុំខឹងខ្ញុំញាក់ញោក៏លងខ្ញុំក៏បាត់មើលវាមិនខឹងគេញាក់ញោទៅវិញគេខឹងទៅវិញមកឡើយទៅដល់ប្តីប្រពន្ធថាធ្វើចូលជាបងឯងមកពីស៊ីកាណាក៏បងឯងយកគេដឹងប្រគេគេដឹងរងមកពីស៊ីកាចាំបងចាំបងនិយាយបងចេះនិយាយហើយយកទៅបងទៅស៊ីកាគេណៃសមអូខេពីវិណាលៀបលេអូនឯងពីសាច់លងលងប្រិលពីស្មោចវាពីលើជ្រុះព្រុះព្រុះស្នាមមួយស្នាមនេះ
អានេះណាវីដេអូមុនងើបតែទេស្អាតមែនទេមកសួរថាអូនមិនបើតែសាច់សបលើតែខ្ញុំលៀបលេចៃយូរ៉ាទៅវាសាច់លឹងរងប្រលណាអានេះអតែតែឲ្យខ្ញុំសំដែងចេះក៏ខ្ញុំវាមិនចេះណាខ្ញុំទៅតាកណាលឥឡូវមែនអូនអញញ៉ាយប្តីគេហ្មងទៅឲ្យយឺខឹងហ្មងទៅទេមិនមែនតាចាស់ទេតែឲ្យខ្ញុំតាណារឿងណាតាណារឿងពីប្តីណាអូតាណាចាណាតាណាថាដូចតាតាប្តីខ្ញុំប្តីខ្ញុំធ្វើឲ្យខ្ញុំខឹងបែបម៉េចគេខ្ញុំតាណាឲ្យស្ដាប់តែនោះតាណាឲ្យប្តីខ្ញុំថាបើឲ្យប្តីខ្ញុំសំដែងពីអ្នកខ្ញុំសំដែងមិនចេញទេអូឥឡូវតាណានោះចឹងនាងខ្ញុំចាំស្ដាប់តាណាឧទាហរណ៍តាកើតមកពីហូបការគេឬក៏កើតមកពីទឹកបាល់អីក៏កាមរ៉ាគេកាត់ញោះយើងយ៉ាងណាបងកាត់ញោះយើងដល់ពេលយើងខឹងក៏កាពើខ្ញុំមិនទៅខឹងខ្លាំងប្រមាណទេតែខ្ញុំខឹងញាក់ញោះខឹងខឹងតែរក់ទូចយ៉ាងណាវាមិនពេលគេរក់ទូចខឹងហ្មងគេតែរក់ទូចចង់ចង់ធ្វើគេថាខ្ញុំមកមានទៅតែខ្ញុំអីគេណាអើឥឡូវចាំឃើញយូរ៉ាខឹងញាក់អស់ចាំអស់ចាំគេដៃយូរទេແນ່ອັນໃດເຄີຍຍັງນາໄດ້ສະຕິດໂຈຊາວໂດຍສັບດາເດີ້ເຫຍັງແມ່ນເດີ້ສະຕແຟນເດີ້ຄັ້ງນີ້ແມ່ນແຕ່ຍັງອ້າຍປ້າຍຍັງເຖີແຕ່ຍັງອີ່ເດີ້ໄດ້ຕາຍັງຄັ້ງກໍຍັງແບຄ້ອງແງ່ຍໍອ້າຍຄັ້ງມັນໃຫຍ່ຮ້ອຍກະປ້າຍຍັງມະລູງຍັງວິ່ງອົບຍັງກະເຖີກະຍັງເຖີວິ່ງອ້າຍຈະບານເຖີອ້າຍຈະບານເຖີອັນໃດຍັງສາຄຸງລະບຽບລັກສະນະໄດ້ໄປໃນລາຍໃນອີ່ເຫຍັງຫາປ້າຍອັນນີ້ຫັນນຸມາຍໍຈັ່ງໃຫຍ່ໃຫ້ໄປຫາປ້າຍຫມິດຫຍັງຫໍອ້າຍຊີນະອາມອງບາອ້າຍຫຍັງອີ່ເດີ້ក្រៅខ្ញុំមិនដេញទេបើភាសាស្រុកខ្ញុំនោះគេជីលេងជីស្រឡាញ់ប្តីយ៉ាងណាទៅយូរជីអូជីស្រឡាញ់ប្តីជីស្រឡាញ់ដល់ខ្ញុំជីថាអាត្រូវគ្រប់អើយអាត្រូវគ្រប់តែចេះអាលលីអីស្រឡាញ់ខ្លាអាលលីអាត្រូវគ្រប់អញនឹងលីតែចេះណាអូស្រឡាញ់ចុះកៅចិត្តស្អប់ជួរណាជាងគេឡើយណាមិនខ្លាចទេកម្មវិធីចិត្តទុកថាគេសួរឲ្យខ្ញុំឆ្លើយខ្ញុំស្អប់អាពេលកើតអារឹងរួចគាត់អត់ចូលពេលខ្លះក៏អត់ស្ដាប់យើងអត់ស្ដាប់បាទគាត់តាមអារម្មណ៍គាត់ណាគេធ្វើជាថតថតអីគ្នាឲ្យគាត់ជឿគេអូគាត់ជឿយ៉ាងនេះគេលេងរដនឹងគេញាស់តើនឹងគាត់ជឿជឿហើយចុងមានថាមានគេធ្លាប់កាត់តរូបឬក៏ថតជាមួយនឹងផ្ញើទៅចាក់យូរ៉ាអញមែនតែគេពេលហៅខ្ញុំអ៊ំក៏គេហៅប្តីខ្ញុំបងអូខ្ញុំខឹងចាំខឹងដែរតែបានខឹងពីតែតែខឹងតែអ្នកញោះថែមអូដូចគេថាអល្មមតែគេហៅអ៊ំហើយតែចាស់ជាងប្តីថាអូតែប៉ុនខ្ញុំមានតែចាស់ឲ្យខ្ញុំខ្ញុំឡើងទៅកុមារីហ្មងកុមារីខ្ញុំទៅរកទូចទៅរកទូចបាទអូខេឥឡូវសួរទៅយូរ៉ាវិញម្ដងមុនស្គាល់កាយវិចិត្រខូចគាត់ខូចខលខ្លាំងអត់ទេប្តីខ្ញុំដែរបើបើអានេះស្គាល់ទេតាំងមុនស្គាល់តាំងជាពួកម៉ាក់តាតាមតាឃើញតាំងពីដើមមកកន្លោះមិនដែរចេះខូចទេខូចតាហ្នឹងដូចតារឿងលេងបាល់រឿងផឹកស៊ីអីមែនគេមានពួកម៉ាក់ឲ្យផឹកស៊ីបើរឿងស្រីមិនដែរខូចទេសំបីតាខ្ញុំទូស្និតជាមួយក៏គេមិនហ៊ានខូចខ្ញុំអូចឹងផងតែស្និតដាក់កាយវិចិត្រដែរមិនមែនថាយើងចិត្តងាយអីទេបងដូចតែយើងឃើញគេស្អាតតែគេយើងស្អែមឡែមណាគេក៏គេមិនដែរចិត្តងាយទេប៉ណ្ណឹងចាគេមិនដែរអាយ៉ាចុះកាយវិចិត្រឥឡូវជាមួយនឹងពីមុនមួយអ្នកសង្ហាជាងអានេះខ្ញុំនិយាយចាញ់ពីចិត្តកាកាន់តែចាស់ក៏កាន់តែដូចខ្ញុយសង្ហាបែបចាស់ចុះឥឡូវទៅវិញកាយវិចិត្រនឹងជេមួយអ្នកសង្ហាជាងខ្ញុំទៅសើប្តីខ្ញុំហើយតែឃើញនឹងអត់តែឃើញគេធ្លាប់ឃើញតែគេហៅតាចាយបងគាត់ប្រាប់ខ្ញុំមិនមែនថាចៃអើចាយច្រឡំច្រឡំខ្ញុំច្រឡំមាត់ណា
បាទអីមិញនិយាយថាបងប្អូនពេលដែលសិភាយូរ៉ាគឺស្រឡាញ់យូរ៉ាចុចចិត្តជាងគេនៅពេលដែលគាត់ភាសាគាត់នឹងត្រង់ហើយគាត់ជេរគាត់ព្រោះដែរខ្ញុំស្ដាប់បងប្អូនហើយចាត់ទុកនឹងជាកញ្ចក់មើលកញ្ចក់រសារខ្លួនឯងអូកញ្ចក់មានកញ្ចក់ឲ្យទៀតយ៉ាងខ្ញុំថានេះមានឲ្យលុបមកយើមីក្រូក្រឹបអើយល្អផ្លេះនេះបាយហើយក៏មើលជ្រុងណាក៏តល្អចាំមីក្រូក្រឹបមីប៉ិតប្រាត់ប្រាស់ទៅស្រុកគេមីប្រាត់ប្រាស់ទៅអាមេរិកតាមប្តីស្អាតមកជីវិតសាវហេងសាវយ៉ាងណាឈប់សិនមានតែឈប់សិនហ៎អេបងប្អូនលឿនខើញខើញយូរណាស់តែជាភេងហេងត្រូវគ្របហ្នឹងញ៉ាំស្អាតមិនស្អាតយោមិនត្រូវគ្របអើយល្អផ្លែត្រូវគ្របទុកទុកដល់ជ្រុងចេមតែកធូរធូរនឹងជ្រុកចាស់យូរ៉ាមើលកញ្ចក់ឈឺមើលខ្លួនឯងវិញយកចាំឯងមិត្រោក្រឹបនេះឯងក៏ល្អផ្លេះមីគីបាញ់ហេងក៏ល្អណាស់ផ្លេះល្អអាចគេស្រីស្រុកខ្មែរតាមឡងមិត្រោក្រឹបវិញមានបានប្តីស្អាតមានបានប្តីស្អាតមកជីវិតពីដែរដែរហ្នឹងគេនិយាយទៅគេសារគេនិយាយថាគេឈ្លោះគេជេរមិនក៏គេលើកខ្លួនគេដែរឥឡូវខ្លួនមានន័យថាអ្នកក្នុងកញ្ចក់ហ្នឹងយកប្តីយើងហេងក៏ល្អផ្លាហងហេងមកយកប្តីអញណាមិត្រោក្រឹបហេងស្រាញ់គេវិចស្រាញ់តាប្តីអញម៉ែបានទ្រោះហេងទេហេងខ្ញុំរត់តែប្តីអញណ៎ឯងចិច្ចមករត់តែប្តីអញវើវលងាញចិច្ចមកធ្វើស្រីតែប្តីអញស្រាញ់ហេងច្រាំណាមិត្រោក្រឹបបាទអត់ទេឆ្លុះមកខ្ញុំមែនណាតាមានឯងមានយើងហ្នឹងការនេះគឺបណ្ដៅអូមីពេលធ្វើចរិតស្មើណាចុចមកប្តីគេរលងាចស្លាញ់ប្តីគេខ្មើតចំណាប់ណាខ្មើតខ្ញុំជប់សែនថាម៉េចបងកាត់កាត់មិនអន់ទេទេមិនកាត់ទេជេរមិនខ្ញុំកាត់ទេជេរយកខ្លាចតែខ្ញុំដូចតែថាជេរពុតចឹងស្រុកខ្ញុំវាជេរធ្ងន់ហ្នឹងហើយជេរធ្ងន់តាមស្រុកហ្នឹងមកអត់អីខ្ញុំអត់ប្រកាន់ទេជេរតាមស្រុកធ្ងន់ហ្នឹងគេឌឺគេឌឺយីខ្មើតឡយីស្ដីចាបងខ្ញុំចេះចេះទេចេះអត់ទៅទេទៅឡើងមកប្រៃមិនទេបបាកសក់គេតទុកតាមស្រួលធ្ងន់យ៉ាងដឹងនេះដែរហ៎រៀងធ្ងន់បងក៏ខ្ញុំមិនហ៊ានចេះអើបើតាមមើលថ្ងៃយូរ៉ាជាមួយនឹងកាយវិចិត្រល្បីហើយចាប់ដើមអភិល្បីបាយធ្វើឲ្យយើងមុខរបរក៏ជួយមុខរបរស៊ីយើងបានច្រើនដែរទៅអត់បើថ្ងៃចឹងផលិតផលគឺលក់បង្កើតម៉ាក់ខ្លួនឯងឬមកតាមប្រែមឈ្មោះខ្លួនឯងបាទប៉ុន្តែបើតាមមើលទៅយូរ៉ាមួយនឹងកែវិចិត្របើតាមឃើញទៅពេល live ម្ដងមានផ្ទះមានឡានអីគឺធូរធារហើយត្រូវអត់ចាប់ដៃគ្នាមកម៉ែម៉ែឪឲ្យទ្របមកមានហ្មងឬក៏ចាប់ដៃពីបាតដៃទៅទេរស៊ីមកកលការរួចក៏អានេះខ្ញុំតាររឿងខ្ញុំដែលពីម៉ែក្មេកខ្ញុំចូលស៊ូក៏គាត់ឲ្យខ្ញុំ10000បាទក៏អានេះគេឲ្យខាន់ឡានចុះតើចុះ1ដុល្លារអត់ឡើយគេចោះយកហងសុយមួយអូចោះយកហងសុយចំរៀល9000 9000ចាចាដេញតាអាប់ម៉ារីទៅវិញអូយដល់ពេលនេះក៏មេខ្ញុំឲ្យថែម10000បាទទោះខ្ញុំបាន20000បាទក៏ខ្ញុំរោស៊ីរោអីក្នុងស្រុកភូមិតែអង្កលដែលខ្ញុំការនោះយូរហើយបងបាទ2015ទូរបស់អនឡាញការឡាយអឺអត់ក្បោះក្បាយដូចសពថ្ងៃណាបងចាហើយក៏ពីអ្នកប្តីប្រពន្ធក៏លក់ប្រេងលក់សាំងមួយសួនតែប្តីខ្ញុំគេធ្វើប៉ូលីសបាទដល់ពេលលក់ទៅបានឡើងប្រហែលឆ្នាំមកគេមានអាឡាយអីលក់គេគេតាឡាយទៅបងតែម្កាលមុនអ្នកមើលខ្ញុំ3-4នាក់បាទតែមានអ្នកណាក្រៅពី
មានម៉ែខ្ញុំមើលមួយប្តីខ្ញុំទៅពួកម៉ាខ្ញុំពីរបីនេះចាមានណាខមមិនខ្ញុំនិយាយតែខ្ញុំបាទតែចេះយកមកបាក់ line មកគឺចេះនិយាយហ្មងមែនទេចាតែកាលខ្ញុំមិនសូវក្បោះក្បាយដូចសប្ងាយទេបាទចាដល់ពេលខ្ញុំលក់អត់ដាច់ដូចរាល់ថ្ងៃទេបានបន្តិចបន្តួចថ្ងៃណាក៏ដាច់ថ្ងៃណាក៏អត់ពឹងទៅលើប្រាក់ខែប្តីផងពឹងទៅលើសន្តិសុខយើងខ្លះៗផងអនឡាញគឺយើងបណ្ដេតតែតែចាដល់ពេលស្រាប់តាមកផ្ទុះអាអង្កលហើយខ្ញុំធ្វើវីដេអូ TikTok អីណាអេបាទចង់ចាប់ដាំរបីវីដេអូនឹងហើយចាប់ដាំមានមនុស្ស view មើលច្រើនហ្នឹងឆ្ងល់ថាម៉េចមិនគេចូលមើលថ្ងៃហ្នឹងច្រើនតែកំពុង live មិនដឹងណាមើលទេស្វាងភ្នែកអស់ស្វឹងស្វឹងដល់ពេលបាត់ live បានឃើញមើលច្រើនបាទការវិចិត្រពេលដែលប្រពន្ធរបីចឹងភ័យខ្លាចថាងមានណាគេមកញ៉ាយប្រពន្ធយើងឬខ្លាចអីយើងអត់ពោះភ័យច្រើនរឿងហ្នឹងជួបច្រើនពេលខ្លាចខ្ញុំអត់ភ័យទេតែប្រពន្ធខ្ញុំតែភ័យវិញបាទមកចឹងស្អីចម្លែករហូតនេះយូរ៉ាយើងនេះហ្នឹងហើយបងមានណាញ៉ែខ្ញុំណោតែខ្ញុំប្តីប្រពន្ធខ្ញុំជឿចិត្តគ្នាជឿចិត្តគ្នាបាទខ្ញុំមានស្រីស្រីមានដឹងថាមានណាគេឆ្លាញ់ប្តីយើងខ្លះដឹងអត់មកពីណាខ្លះមកដឹងឈ្មោះណាគេខ្លះទេឈ្មោះមិនដែរដេញទេតែដេញតែគេដេញតែមានអ្នកឆ្លាញ់ច្រើនភ័យអត់ខ្លាចថ្ងៃណាមួយតែបងបើបើសិនជារឿងថាប្តីខ្ញុំក្បត់ខ្ញុំអីខ្ញុំអត់ភ័យទេព្រោះអីខ្ញុំដឹងថាបើថាចិត្តប្តីយើងមានគេក៏ឲ្យគេទៅទៅឲ្យគេទៅឬប្តីយើងទៅឲ្យប្តីខ្ញុំទៅគេមិនចឹងខ្ញុំខ្ជិលអីអត់មនុស្សមិនស្រឡាញ់ខ្ញុំណាអេបាទចុះឥឡូវមានអីចង់ដាក់ផ្ញើទៅអ្នកដែលស្រឡាញ់ប្តីយើងទាំងអស់ហ្នឹងរួមទាំងមីអូនមួយជាប់សាមដៃរំលងមួយហ្នឹងផងតែបានតែសម្បកក្រៅណាហើយបានតែគេបានរុខថតអូនបានបងគេបានរុខថតអូនបានបងអេសម្លឹងកាំងភ្នែកមកមាត់នឹងសង្ឃឹមថាអ្នកដែលលុយបាច់ឲ្យពើច្រើនយកនិយាយទៅប៉ុណ្ណឹងយកហើយចាហ្នឹងដូចអូននេះខំកាត់តទៀតនេះបានតែដេកអោរុខថតទូរស័ព្ទខ្ញុំក៏អោប្តីខ្ញុំអេអូខេយូរ៉ាមួយកែវិចិត្រមានកូនម៉ាក់នេះអីខ្ញុំមាន3 3នេះអីយ៉ាផងម៉ានស្រីម៉ាងកូនអាយុខុនបងប្រុស2ស្រី1កូនបងនោះអាយុជិត6ឆ្នាំបងអខែ4នេះ6ឆ្នាំបាទដល់ពេលទី2អាយុ3ឆ្នាំអពេលស្រីក្រោយចប់នោះទៅបានមួយខែជាងអូចាំយកមួយទៀតទេណាញឹកចាំយកមួយចែអឺធម្មតាយូរ៉ាលឿនលាក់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 ហ្នឹងហើយតែខ្ញុំឲ្យយកតើអូបាទខ្ញុំកាលមកប្រាប់ប្តីខ្ញុំថាបើមានស្រីក៏អាយុក្រោយចាប់ហើយអូមានប្តីអាយុក្រោយតែនេះឲ្យស្រាប់ឯងតែម៉ាណាក់តានីឲ្យទេប្រាប់ខ្ញុំប្រាប់ប្រាប់ហើយបើបងចង់អាយុវែងក៏បងស្រឡាញ់តែខ្ញុំហើយចុះឲ្យកូនមានឈ្មោះគេដែរកូនខ្ញុំអាបងឈ្មោះឈីវហ្គេមអីយ៉ាជីម្ដាយអង់គ្លេសនេះដាក់ចូលចឹងហ្មងហៅអង់គ្លេសហ្មងឈីវហ្គេមដែរកាលទៅលេខកូននៅពេទ្យសៀមរាបហ៎លេខកូនមិនទៅលេខកូនតាតូនអីមកអើយកូនរបស់មកតែមកខុកបែរលើបាទកូនទី2ឈ្មោះអាឈីវគូនអីយ៉ាឈ្មោះជាហ្គេមឈ្មោះនោះអាម៉ែខ្ញុំអ្នកដាក់អើយដែលពេតស៊ូដែរប្តីខ្ញុំលេងហ្គេមឡើងទៅតែខ្ញុំឈឺពោះកាត់កូនអូអញ្ចឹងណាឈ្មោះជាហ្គេមកូនទី2ឈឺគូនគូនមិនដឹងគេអើឲ្យវាប្រកបម្បងវាហ្គេមឈឺគូនចៃវិញគេដាក់ជួនទី3អាឈ្មោះពេញគេឈឺគីហេអីជួនជាហ្គេមជាគូនជាហ្គេមជាហ្គេមមកគេដាក់ជូគីខ្ញុំដាក់
លេងខ្ញុំរយឈ្មោះដាក់ខ្លួនឯងដែលសារខ្ញុំស្ដាយឈ្មោះយាយគីស្រុកខ្ញុំបែបនេះប្រពន្ធគាត់គឺសុបាយរហូតទៅតែមានរបៀបពេលណាកំសត់កំរអីដែលយើងរបៀបលក្ខណៈសក់ទឹកភ្នែកតែពិបាកតែខ្ញុំដូចមិនអីពិបាកទេតែសក់ទឹកភ្នែកដែរអីហ៎ដូចថ្ងៃណាពិបាកចិត្តក៏បែបខ្ញុំដឹកខ្ញុំទៅផើអូយតែពិបាកចិត្តគឺអូតផាត់គឺសុបាយហ្មងអាបាក់ចិត្តក៏ផើជ្រេងសុបាយមួយប្តីប្រពន្ធក៏បាត់តែចេះពិបាកចិត្តយើងអើយមិនគាត់មានរហូតដូចមិត្តភក្តិបាទនឹងមិត្តភក្តិចុះជើងគិតបងគិតអូខ្លាចវាកាន់តែចាស់តើចាស់តើនៅឧត្តមមានជ័យស្គាល់ខោតំណងភូគីអត់ស្គាល់បងមិនបានស្គាល់អឺដោយសារកូនខ្ញុំវាសិតតែមិនផ្ដាច់ខោទឹកនោមអូតែស្គាល់តាមណាខ្ញុំអត់ចេះអង់គ្លេសទេតែខ្ញុំឃើញរូបភាពអូបាទចំណាំមូខៅវិនក្មេងខ្លះខ្មុំចាទិញអីខ្ញុំចំណាំតារូដែលខ្ញុំធ្លាប់ឃើញអូខ្ញុំទិញយកមកប្រើចឹងអូខេឥឡូវថ្ងៃនេះបង្ហាញកម្មវិធីឲ្យច្បាស់ថាចំណាំពុកគីកន្លែងណាណាបាទនេះគឺខៅទឹកដូងពុកគីអូខេច្បាស់នៅចំណាំនៅនេះបាទទីមួយគឺមានគុណក្មេងនៅពីមុខនឹងមកហើយមានអសអង់គ្លេសមកឲ្យយូរ៉ាអានអសអង់គ្លេសត្រូវអត់មើលពុកគីអូបាទឃើញប៉ុណ្ណឹងចំណាំនៅថាធ្លាប់ឃើញអត់ចាបងព្រោះឲ្យធ្លាប់បើកកម្មវិធីមើលស្រីហ្វានមើលទៅឃើញអូស្គាល់តាមកម្មវិធីស្រីហ្វានចាចាសម្រាប់ពុកគីគឺមានរូបកូនក្មេងជាចំណាំបងប្អូនគឺមាន logo ពុកគីនៅខាងនេះហើយបងប្អូនអាចជ្រើសគឺយើងមានប្រភេទសាយច្រើនមាន SML XL ដើម្បីឲ្យតម្រូវទៅតាមប្រភេទកូនក្មេងមានកូនក្មេងទូចខោតំណងពុកគីនេះចំណុចពិសេសគឺមានហៅថាកស៊ូបាទយឺតគឺ360ដឺក្រេតែពេលដែលក្មេងពាក់ទៅគឺវាអត់ស្គៀបទេសាច់វាទន់ slogan របស់ពុកគីបងប្អូនគឺទន់ដូចបេះដូងនោះគឺទន់មកគេមែនបងប្អូនឃើញវាអត់មានស្នាមថ្នេរដីហើយវាក៏កាត់ឬក៏ឆ្កោតអីទេបាទអញ្ចឹងនឹងធ្វើឲ្យលក្ខណៈក្មេងហើយសំខាន់គឺមានកំនុះពណ៌លឿងដែលពេលដែលក្មេងប្រើពេលណាដែលទឹកនោមឡើងមកពេញមកគឺដូរទៅពណ៌ទឹកសមុទ្រអញ្ចឹងគឺអ្នកប្រើពុំម្ដាយម្ដាយគឺស្រួលមែនទែនកាលេចមើលឃើញតែសញ្ញាកំនុះនេះដឹងថាអូប្រើចិត្តអស់ដល់ដំណាយករបស់ចៅបានណាបាទអូខេអញ្ចឹងបងប្អូនអាចរត់ទិញពុកគីបាននៅទីផ្សារទូទាំងប្រទេសបងប្អូនទៅកន្លែង Baby Mart ក៏បានសួរពុកគីទៅគឺគេមានលក់ហើយបាទអូខេពុកគីទុនដឹកមេដូស្រីហ្វានសូមអរគុណម្ចាស់អបធម្មនៃកម្មវិធីអរគុណតរ Gatsby មានផលិតផលគ្រប់ប្រភេទសម្រាប់បរិបទទាន់សម័យ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Bifesta ទឹកជូរគ្រឿងសម្អាងមកពីប្រទេសជប៉ុន Hiroscar ជាបាសាសម្លាក់គ្រប់ប្រភេទអរគុណតរខោតំណពុកគីខោតំណពុកគីផលិតឡើងពីសម្លេងកបារដែលមានគុណភាពខ្ពស់ទន់ស្ដើងនិងជក់ទឹកបានល្អបំផុតពុកគីទន់ដូចបេះដូងអរគុណតរហនុមានវិសាលភាពគ្រប់ពេលអរគុណតរ Dashmi Delay ពិសេសប្របាយទីតែមួយគត់ដែលសម្បូរតរប្របាយទី Fiber ដែលជួយឲ្យប្រព័ន្ធភាពស៊ាំនៃរាងកាយរឹងមាំ CCY ផលិតផលថែសាសម្រាប់ជួយអ្នកស្អាតសម្រាប់មនុស្សគ្រប់វ័យ CCY Caring Your Beauty LED Cambodia មានសេវាកម្មលក់នឹងជួល LED Display ធំជាងគេនៅកម្ពុជាអរគុណ Lavakhan Passion for Fashion សូមចុច Follow និង Like Facebook Page Sri Fan Channel Cambodia ហើយចូល Subscribe YouTube Sri Fan Channel ដើម្បីទទួលបានវីដេអូថ្មីរៀងរាល់ថ្ងៃនិងក្លាយជា Top Fan របស់ Sri Fan ចា៎ឥឡូវគឺចូលដល់វគ្គឲ្យ Yura ធ្វើ Challenge តាមពួកយើងវិញម្ដងអញ្ចឹង Challenge គឺឲ្យ Yura ហៅឈ្មោះកែវិចិត្រឲ្យខ្ជូតបំផុតកែវិចិត្រអត់ស្ងខ្ជូតទេក្នុងវីដេអូ Live មិនមែនប៉ុណ្ណឹងទេកែវិចិត្រហាហើយឈ្មោះកែវិចិត្រឲ្យគំរូគំរុយបំផុតកែវិចិត្រវ៉ៃបាទគេថាកែវិចិត្រអូនចង់បានអានោះតែឲ្យខ្ជូតកែវិចិត្រអើយអូនចង់បានអានោះល่ะអូយអត់ខ្ជូតផងហ្នឹងអត់ពេលគាត់ញាក់ញាក់រឿងនេះហ៎អូខេកែវិចិត្រអូនចង់បានអានោះកែវិចិត្រអើយអូនចង់បានអានោះល่ะ
ធ្វើជាងក់ងោជាមួយកែវិចិត្រចាំឲ្យចាំលោកខ្ញុំណាហេប្រាប់រោចាំឲ្យលោកមកដៃមុនទៀតតែបងឯងធ្វើឲ្យបងឯងដេញខ្លួនឯងហើយបងឯងបាច់មកនិយាយរោខ្ញុំទេចាប់ពីថ្ងៃនេះតទៅអូនអូនបាច់ទេបាច់ទេខ្ញុំវាមិនល្អដូចគេទេអេសំខាន់ទៅហើយទៅໄວទៅបងស្រលាញ់អូនតែពេលស្រលាញ់អេអាមើលតែថាໃສ່សួរថាថាគឺនឹងអាបាត់ខឹងហើយចាបាទតតឲ្យប្រាធ្វើមុខខ្ជូខ្ជូតបែបកូរ៉េកាវិចិត្រអូនស្រឡាញ់បងឲ្យអែមផុតនៅផ្ទះមិនដែរនិយាយចេះតែណាបងអានេះសំដែងតែកាពឹតខ្ញុំអត់ដែរនិយាយប្អែមមួយប្អែងខ្ញុំនេះសំដែងបងទៀតបងទៀតតែអូអេលោកបងខ្ញុំទេងប់ឲ្យកូនបីហើយណាអៀនទេណាតែខ្ញុំអៀនខ្សែភ្នែកប្តីខ្ញុំណាអូអៀនខ្សែភ្នែកខ្ញុំមិនដឹងថាដែរមកប្តីចាំទេទេខ្ញុំឲ្យតែឃើញខ្សែភ្នែកប្តីខ្ញុំគេខ្ញុំអៀនអឺជូនទៅនេះស្បែកស្រីកែវិចិត្រអូនស្រឡាញ់បងកែវិចិត្រអូនស្រឡាញ់បងអេជាកែវផ្នែកហើយគឺជាដង្ហើមអរសំជើមើលកែវផ្នែកមានមើលកែវផ្នែកប្តីនេះធ្វើឲ្យបានធ្វើឲ្យបានមួយដើម្បីឲ្យបានមើលស្រីទៅហ៊ានតេទៅប្រុសហ៊ានឈឹងនិយាយគាត់និយាយប៉ុណ្ណឹងនេះខ្ញុំមើលទៅខ្ញុំអៀនណានេះខ្ញុំនិយាយទៅខ្ញុំអៀនយើងចិត្តថាយើងរំឲ្យកែវិចិត្រមើលវិញរំយ៉ាងណាអុយឥឡូវសំខាន់មកឃើញចាញ់ឲ្យកែវិចិត្រជួយអរថាគួរនិយាយជើងកែគួរតើមកខ្ញុំចេះរំតែ 1% កែ 9% គឺខ្ញុំខ្លាហានពីណាឈិនណាឈិនណាពីណាឈិនណាឈិនណាមកហើយកំពុងយកមកមានឈើយូរ៉ាមកអំពីដល់ហើយសំខាន់ទៀតអើយអើយចូលដាក់ខ្លួនគេហូមមែនតែនអានឹងហើយចង់រំដែលអត់មកមានអ្នកណាគាត់ឡើយអឺអឺប្រៃយ៉ាងដល់ពេលទេតែយ៉ាងអាយូរ៉ាថាមើលផ្ទះមានក្រៅខេមួយឈុតចាឥឡូវសុំជូនយូរ៉ាសុំបាត់ឆៅឆ្លងអបាត់បណ្ដល់ឲ្យយើងស្រឡាញ់គ្នាដោយចៃដន្យឬនីស័យដោយនីស័យឬកម្មពៀរព្រះសូរិយាមើលមេឃាប្រាប់ខ្ញុំផងស្រឡាញ់អូនទាំងបងមិនមានបងណោះស្នេហានេះគឺអូនបងរៀនរូបបងអូនចង់ចាំពេលវេលាជាស្រស់បំប្រោអូននឹងបងបានចង់ក្រងស្នេហ៍ស្នេហាពិតរឿងខ្ញុំយ៉ាងគឺជាវាសនាមិនស្នាយក្រោយកាន់តាមស្នេហាបានដៃគ្នាឆ្លងវត្តសង្សារស្នេហាពិតពីមនុស្សម្នាក់មិនដល់វេលាសៅបងខ្លាចជាមនុស្សម្នាក់ចេះគិតស្នេហាពិតស្គាល់ជីវិតអូនស្គាល់រូបយកយូរ៉ាជាងអនដើនតែខ្ញុំមិនបោះអស់សួរដែរតែពីអ្នកគាត់
ឈៀងដើរតែនិយាយដើរអាជ្រីតាមតួអសអូតោះឥឡូវនាំអារម្មណ៍អ្នកនរអ្នកទៅជួបជាមួយនឹងយូរ៉ា13សំណួរពីស្រីប៉ាសួររហ័សឆ្លើយរហ័សការនៅសង្សារបែកគ្នាប្រមាណដងដោយសារអីប្រពន្ធថាស៊ីខាន់ស្លាច្រើនតែពេកអឺប៉ុនគេស៊ីខាន់ស្លាច្រើនតែពេកខាន់ស្លាច្រើនពេកយើងខាន់ស្លាច្រើនពេកអូប្រពន្ធគេញ៉ោះទេតើកាយវិចិត្រឧស្សាហ៍ប្រើលេះអ្វីជាងគេលេះនោះលេះថាបងឈប់ផឹកហើយពីអីដែលយូរ៉ាឧស្សាហ៍និយាយបំផុតជេជេពីអីជេជេអើលីតើកាយវិការបែបណារបស់កាយវិចិត្រពេលស្វងពីស្វងចូលចិត្តប្រគ្រោះទៀតហើយមិនមែនគួរចាប់ប្រគ្រោះហៅប្រពន្ធប្រគ្រោះអូនិយាយគ្នារឿងចាប់គ្រប់ឲ្យតែរឿងដែលម្នែងនិយាយក៏យកមកប្រគ្រោះចុះកាយវិការបែបណារបស់យូរ៉ាពេលស្រវឹងល្វត់ល្វន់វាអត់ដូចកណារីអូគិតថាកាយវិចិត្រសង្ហាជាងគេនៅពេលណាពេលធ្វើខ្លួនទៅហូបការចាំមិនឯងថាមួយខែអត់ទៅហូបការគឺអត់ស្អាតទេទេតែទៅហូបការក្លិនទឹកអស់អូតើយូរ៉ាធ្លាប់មានសង្សារចាស់ប្រហែលអ្នកខ្ញុំច្រើនអីយ៉ាតែសង្សារលីលីសង្សារមែនតើអីទាំងអស់នោះរត់ចូលហ្មងមែនមានអីទៅហូបចូលទាំងអស់នោះប្រហែលមានយើងតេះចិត្តតេះអុយផងទុកប្រមាណស្ទងប្រមាណគាត់ត្រូវថា7-8នេះយូរ៉ាពេលស្គាល់ដំបូងហ្នឹងឥឡូវមួយណាស្អាតជាងកាយវិចិត្រឥឡូវស្អាតជាងចុះជំនាន់នេះកោសូលីកាហ្នឹងមួយណាស្អាតជាងកោសាក់អូនបងបងអាយស្អាតអីយ៉ាអូនេះខ្ញុំឆ្លាក់នេះឯងអីយ៉ាខ្ញុំតែខ្ញុំឆាតងាយខ្ញុំគេសត្វតែចង់អ៊ីតដៃជាមួយអូនតោះឥឡូវ challenge មួយទៀតយើងមានរូបឲ្យកែវចិត្តជាអ្នកលើកចិត្តទៅធ្វើតែសម្លេងទេថាឲ្យកែវចិត្តឲ្យទេសាក់អីថ្មីសម្ពុទឹកលោកខ្លួន Gatsby Shocking Ice Veil កំពុងសម្អាតផ្ទៃដងកំចាត់បាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានក្លិនខ្លួនត្រជាក់ស្រស់ស្រាយបានយូរសម្ពុទឹកលោកខ្លួន Gatsby ត្រជាក់និងផ្ដល់អារម្មណ៍ស្រស់ស្រាយ Gatsby Vifesta ទឹកជូរគ្រឿងសម្អាង Vifesta Micella Cleansing Water រូបរាងថ្មីបន្ថែមកម្លាំង Micella កម្លាំងសម្អាតខ្លាំងជាងមុន3ដង Vifesta ទឹកជូរគ្រឿងសម្អាងមកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Vifesta Hiruska អមរមឬសំស្លាក់គ្រប់ប្រភេទមានទំនុកចិត្តជាថ្មីជាមួយ Hiruska Gel Pokey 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 Pokeyចាំណែនាំខាតទឹកនំប៉ុកគីប៉ុកគីផលិតឡើងដោយបច្ចេកវិទ្យាចុងក្រោយពីប្រទេសជប៉ុនផលិតពីសំណីកបាដែលមានគុណភាពខ្ពស់ទន់និងស្តាងជាទីបំផុតស្រូបទឹកបានច្រើន 1.5 លីត្រប៉ុកគីប៉ុកគីទន់ដូចបេះដូងហនុមានហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេល Dutch Meal Delight Dutch Meal Delight ពិតជាល្អប្រកប LED Cambodiaជឿជាក់បានទាំងតម្លៃនិងគុណភាព LED Cambodia មកចាប់ពានរង្វាន់ Road to the Star នឹងទទួលបានពានរង្វាន់ជាមួយទឹកប្រាក់20លានរៀលផុតកំណត់ទទួលពាក្យនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2023ព័ត៌មានលម្អិតសូមទាក់ទងទូរស័ព្ទលេខ081 88 33 35 Road to the Starអីនៅសលេងយ៉ាងហ្នឹងសេះនោះទេសាំញ៉ាណាមែ
ទៅពីអឺហីដូចភើសវាំងភើមែនណាអ៊ូអ៊ូអូសាច់ជ្រូកអេដល់ទៀតមិនដែលដេញសាក់នេះយំមិនម៉េចផងអត់ឡើងម៉េចបញ្ជាក់តែថាសាក់នឹងខ្លួនគ្នាមិនម៉េចចាំភ្នែកដូចអូនសាក់មានសាក់នេះតែមេគួយឲ្យយើងក្លែមឲ្យយើងក្លែមទីអេសាក់មានអ្នកបាក់ភូមិគេអាំងឲ្យក្លែមគឺណាមៀវឆ្មាសាក់វិញក្លឹតណាវិញក្លឹតពោះចឹងឯងអានេះដែលអូនមានសក់វាពីមុខណាសេះអូនមានសក់វាពីមុខអានេះច្រឹកខ្ញុំណាបងច្រឹកខ្ញុំខំញើសាច់ណាដែលអូនមើលឆ្នាំហើយយាយខ្លាអេអានេះកូនបងយើងណាអានោះណាអាចច្រឹកលពឹសឲ្យកូនបងយើងណាបងអស្វាអេអាយ៉ាចេះផែនខេទៅលើទឹកអេបងអើយយើងដល់ហើយទឹកស្អីធម្មតាលើគោកទៅធម្មតាតន្ត្រីធម្មតាចាអូអានេះដែលអូនញាក់ញាក់ដាក់បងឯងរត់ទីញ៉ាំយុមិញក៏បងឯងមិនហ៊ានទូបងឯងអ្នកលក់ណាអូមិនអរគុណអរគុណសម្រាប់កាយវិចិត្រអរគុណដែលបានដំណើរតាំងពីឆ្ងាយមកចូលរួមកម្មវិធីស្រីផានពេលកម្មវិធីអញ្ជើញមានអារម្មណ៍មិនដែរធ្វើបងអើយធ្វើបាទស្មានតែ account fake ឆាតក៏អូអញ្ចឹងតែកម្មវិធីនេះហៅយូរដែរហើយតែមិនអត់ឡើងពេលហ្នឹងក៏លោកខ្ញុំឡើងមានកញ្ចប់ក្នុងពោះហាក់ដូចចោលអូមានកូនអរគុណមែនតើអ្នកខំធ្វើដំណើរតាំងពីឆ្ងាយមកចូលរួមកម្មវិធីរបស់យើងតាំងពីជីដែរណោះបាទចឹងមានអីនិយាយទៅកាន់មកអូនតែនៅស្រឡាញ់យូរ៉ានឹងកែវិចិត្របាទតែខ្ញុំមានតាលើកម្រាមដៃដល់អរគុណដល់បងប្អូនទាំងអស់គ្នាដែលស្រឡាញ់គាំទ្រប្តីប្រពន្ធខ្ញុំក៏ស្រឡាញ់កន្លងមកជួយគាំទ្រខ្ញុំគ្រប់ឲ្យតែថាខ្ញុំចាញ់អុយទៅនឹងព្រះឡាចនឹងព្រះសៀខ្ញុំខ្ញុំអរគុណច្រើនអរគុណដែលគាំទ្រទាំងការលក់ទាំងការញ៉ៃលីងរបស់ខ្ញុំក៏ខ្ញុំបើសិនជាមានតែចង្អុលអីខ្វះការតង្ការឡាយតង្ការញ៉ៃក្នុងកម្មវិធីបងក៏ស្រីហ្វាននេះក៏ខ្ញុំមានតែសុំទោសទុកមុនចឹងណាបងចាតែនិយាយទៅហ្វេនបតទេហ្នឹងមានបែបបតទេច្រើនដែរជួយអង្គជួយគាត់ព្រោះមានអ្នកចូលចិត្តយូរ៉ាំងបតទេដែរហ្នឹងនេះមានបតទេដែរអូបូនសាក់2000សិទ្ធជនជាតិចឹងយ៉ាងលេក៏បានគាត់សាក់បានបាទ thank you គាត់ទាំងទៅក៏បានដែរ thank you all people យេ thank you all people អូខេតោះកាយវិចិត្រមានអនុម័តពីម៉ាត់ជូនបងប្អូនពួកម៉ែបងប្អូនបាទបាទមានថាលើករៀបដែរ10ដោយប្រពន្ធខ្ញុំដែរអរគុណពួកម៉ែបងប្អូនដែលតែងតែស្រឡាញ់គាំទ្រប្រពន្ធខ្ញុំនិងខ្ញុំកន្លងមកជូនពរបងប្អូនសុខភាពល្អរស់ស៊ីមានបានតោណាសុខសប្បាយទាំងតោទាំងមករហូតហើយដូចបងបងទាំង3នាក់ហើយបងប្អូនទាំងអស់គ្នាអរពីផងបាទអរពីផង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 អ៊ីនកេមឌីបាទអរពីផងអរNow all people are see me now. អរអរគុណបាទបាទអូខេអរគុណបងទៀតបងជួយឲ្យសុខសប្បាយមានការគ្រប់គ្រងការអាចារ្យត្រឡប់ទៅគេថាសុខភាពណាសង្ឃឹមថាការក្រោយជួបគ្នាម្ដងទៀតអរគុណបាទអរគុណបាទពីកម្មវិធីរបស់យើងក៏ជានាទីបញ្ចប់សូមអរគុណសូមគោរពលា